nhom cha từ bên này cha cả này chào lùiរបស់គូតដឹងរបស់លោក Chris ដែលជា vlogger ដ៏ល្បីតែគាត់តែងតែបង្ហោះពីសកម្មភាពផ្សេងៗចានៅក្នុងប្រទេសយើងគាត់ស្រឡាញ់ខ្លាំងចាឥឡូវ Chris ហ្នឹងខ្ញុំតាមមើលគាត់ blog គាត់ដែរល្អមែនទេហើយក៏សូមអរគុណដល់លោក Chris ហើយលោក Chris អរគុណដល់ក្រុមកម្លាំងសមត្ថកិច្ចយើងដែរចាដែលបានទទួលបណ្ដឹងលឿនហើយចាប់បានជនឆក់ហ្នឹងជនប្លន់ហ្នឹងបានយ៉ាងលឿនដែរក្រោមការសម្របសម្រួលពីយុគឋានគោបាលព្រំតាន់ក្រសួងមហាផ្ទៃខួចចាប់វាបានប្រុសខួចកុំអសោះឲ្យអ្នកថាគេថាអាយុ18ថាចំអាយុ18មុខចាស់ហ្នឹងមកអាយុដូច36ហើយ40តែអាយុ18មែនទៅធ្វើម៉េចបាទមុខជេអញ្ចឹងមុខចាស់អញ្ចឹងបាទណាមិនក្រុមជំនាញណាអីណាទេបងប្អូនណាគឺចោលឆក់បងប្អូនកម្លាំងនាយកដ្ឋានគោបាលព្រំប្រទានក្រសួងមហាផ្ទៃសហការជាមួយនឹងកម្លាំងគោបាលព្រំប្រទានស្នងការរាជធានីនិងកម្លាំងមូលដ្ឋានខណ្ឌដូនពេញចាប់ជនសង្ស័យម្នាក់ក្រោយធ្វើសកម្មភាពឆក់កាបូបជនបរទេសនៅសង្កាត់វត្តភ្នំខណ្ឌដូនពេញអាប៉ែនឹងកំពុងធ្វើប្លុកនៅដូនពេញទៅបិទមុខធ្វើអីមើលកុំអោនមើលងើបមុខឡើងប្រតិបត្តិការគាត់ខ្លួននេះធ្វើឡើងដោយទទួលបានបញ្ជាពីឧត្តមសេនីយ៍ត្រីប៊ុនបុត្រវណ្ណរតន៍អនុប្រធាននាយកដ្ឋានគោបាលព្រំតាន់បាទលោកបានដាក់គោលដៅឲ្យកម្លាំងជំនាញចុះស្រាវជ្រាវរហូតឈានដល់ការខាត់ខ្លួនជាក់ស្ដែងតែម្ដងនៅម្ដុំបន្ទប់ជួលផ្លូវកៅ3សង្កាត់ទួលសង្កែទី2ខណ្ឌឫស្សីកែវរាជធានីភ្នំពេញដកហូតវត្ថុតាងសម្ភារៈបានមកវិញទាំងអស់តាមព័ត៌មានមន្ត្រីគោបាលបានបញ្ជាក់ថាជនសង្ស័យនេះមានឈ្មោះកែវខួចចិន្តាដែលជាមុខសញ្ញាចាស់ឆក់យ៉ាងសកម្មបាទអញ្ចឹងនៅថ្ងៃកន្លងទៅនេះគឺជនដៃដល់បានជិះម៉ូតូធ្វើសកម្មភាពឆក់កាបូបស្ពាយពីស្ត្រីជនបរទេសកំពុងដើរបានសម្រេចតែម្ដងនៅត្រង់ចំណុចផ្លូវ106កែងផ្លូវ13សង្កាត់វត្តភ្នំខណ្ឌដូនពេញក្រោយការហេតុភ្លាមកម្លាំងគោបាលនៃអធិការឋានគោបាលខណ្ឌដូនពេញបានចូលដល់ទីតាំងកើតហេតុរួចបាននាំជនរងគ្រោះមកដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍គោបាលរដ្ឋបាលវត្តភ្នំភ្លាមដែររួចក៏ស្រាវជ្រាវដើម្បីកំណត់មុខសញ្ញាក្រោយពេលកំណត់មុខសញ្ញាតាមនីតិវិធីលំដាប់លំដោយកម្លាំងសមត្ថកិច្ចជំនាញបានឈានដល់ការឆ្មក់វាយខ្នោះបានជននេះតែម្ដងចា៎ហើយវត្ថុតាងដែលប្រមូលបានមកវិញលុយវាចាយអស់ហើយបាទនៅសល់តែប៉ាសពតបាត់ប៉ាសពតបាត់ប៉ាសពតបាទខាងនារីចា៎បាទប៉ាសពតគាត់វេណេហ្ស៊ុយឡាប៉ូទុយហ្គាល់បាទហើយគ្រីសនឹងជួនជាតិអាមេរិកទេបាទអញ្ចឹងមានអីមានតែប្តឹងទៅស្ថានទូតទៅដើម្បីធ្វើយ៉ាងម៉េចចេញប៉ាសពតមួយដោយសារតែវាឆក់ឲ្យប្លន់យកទៅកវត្តចោលហើយអ្នកខ្លះគ្នារស់យកទៅបាត់អីផ្សេងទៀតចោលទៅធុងសម្រាប់អីមើលមិនដឹងទៅរយណាបាទវាយកទៅលុយចាយអស់លីងហ្នឹងអញ្ចឹងអរគុណដល់កម្លាំងសមត្ថកិច្ចគ្រប់ជាន់ថ្នាក់ដែលបានក្បួនជាប់ប្រើពេលត្រឹមតែដូចជាមិនទាន់បាន24ម៉ោងទេវាយខ្នោះភ្លាមតម្រងតែ4ម៉ោងហើយលោកបាទ4ម៉ោងដល់ពីដាក់ពាក្យបណ្ដឹងហើយសមត្ថកិច្ចតាមដានចាប់ជាប់តែម្ដងនឹងក្បួនបានអខូចនេះសារគាត់ថតគាត់បង្ហោះគាត់ថ្ងៃកាត់ហេតុភ្លាមគាត់ទៅដាក់ពាក្យបណ្ដឹងហ្នឹងហើយអត់អីទេលោកគ្រីសណាធ្វើម៉េចទៅយើងមើលមិនឃើញហើយដល់ពេលអញ្ចឹងហើយបានបុណ្យផាកភ្ជាប់តែគាត់នេះគាត់ជួយខ្មែរយើងច្រើនមែនទេច្រើនខ្ញុំឃើញគាត់ឲ្យលុយច្រើនណាមករហូតបាទជិះកង់3ទៅណាទៅណីអញ្ចឹងឧទាហរណ៍គាត់អស់តែ$5ប៉ុន្តែគាត់ឲ្យឡើងពេលខ្លះដល់$20ទៅ$30អីណាខ្ញុំឃើញគ្រីសជួបជាមួយអ៊ំស្រីម្នាក់ដែលគាត់លក់ផ្លែពុត្រាហើយគាត់ធ្វើវីដេអូនឹងកំភែជាមួយអ្នកលក់នៅវៀតណាមចាបាទនេះតែគឺគាត់សរសើរថាបងប្អូនប្រជាជនខ្មែរយើងគឺលក់ដោយសុទ្ធចិត្តចាឲ្យប្រមាណគាត់ថាតម្លៃប្រមាណគាត់ថាផ្លែពុត្រាហ្នឹងមួយថង់តែ$4000រៀលទេគាត់យកតែ$4000មីងគាត់ថា$1ថាមិនថោកដែរគាត់ឲ្យឡើងដល់ដូចជាបានដូចជា$20មិនដឹង30មិនដឹងដូចជា$50គាត់ឲ្យ$50គាត់ថាថោកចាហើយដល់ពេលនោះគេអត់ទេគាត់ថាប៉ុណ្ណេះគាត់ឡើងវិញអាប់អត់ឲ្យហ្មងគាត់ថាថែមផ្លែពុត្រានឹងឲ្យទៀតថាអូអត់ទេគ្រីគាត់ដឹងដល់ពេលគាត់មកធ្វើប្លុកស្រុកខ្មែរគាត់ដឹងថាប្រជាជនយើងគឺល្អចាមិនដូចគេប្រជាជនល្អស្វាគមន៍រាក់ទាក់បរិស្ថានកិច្ចគឺប្រជាជនខ្មែរយើងខ្ញុំសូមនិយាយការពិត
ឥឡូវខ្ញុំតាថែមកុំព្យូទ័រ17គ្រឿងជាមួយនឹងបន្ទប់អាគារសម្រាប់បងប្អូនដែលគាត់សិក្សាពីវគ្គកុំព្យូទ័រណានៅខាងសៀមរាបហើយជាមួយនឹងម៉ាស៊ីនព្រីន2គ្រឿងទៀតហើយថវិកាហ្នឹងគឺគាត់ប្រមូលបានមកពីអ្នកដែលគាត់ subscriber របស់គាត់ហើយគាត់ជួយជួយមកឲ្យខ្មែរខ្ញុំ subscribe របស់គាត់ដែរ subscribe គាត់ដែរមើលគាត់រហូតបាទមើលគាត់រហូតឲ្យគាត់បាននិយាយពាក់ព័ន្ធទៅនឹងកិច្ចការងារនៅក្នុងស្ថានភាពសង្គមរបស់យើងហើយគាត់ក៏មិនបានទៅចោតប្រកាន់អីនិយាយអីណាប៉ះពាល់គាត់និយាយពី blog ទេសចរ blog វប្បធម៌ការធ្វើលក្ខណៈ donation អញ្ចឹងគឺអ្វីដែលគាត់ធ្វើនោះគឺគាត់ធ្វើសម្រាប់ជួយកម្ពុជាយើងបើគូតដឹងគាត់ខ្ញុំស្ដាប់គាត់និយាយគាត់ថាគាត់ស្រឡាញ់ខ្មែរហ្នឹងគឺចេញពីបេះដូងហ្មងចាសិតតអ្នក blogger បាទគាត់ធ្វើគាត់ចូលមកដូចយូរហើយចូលយូរតែដំបូងបំផុតឲ្យខ្ញុំក៏ធ្លាប់ចូលខមមិនវីដេអូខ្ញុំក៏ខមមិនដែរព្រោះគាត់អត់ទាន់មកខ្មែរទេចាខមមិនថាឲ្យសុំឲ្យគាត់មកខ្មែរអញ្ចឹងមកហើយវីដេអូដែលបធានហ្នឹងគឺដំបូងបំផុតឲ្យគាត់មកហើយតែប្រទេសដំបូងណាឡើងពេលតាំងពីរូបភាពហូបនំបញ្ចុកហ្នឹងមើលរត់ចាហ្នឹងហើយអត់អីទេលោកគ្រីធ្វើម៉េចទេយើងមើលអត់ឃើញទេអាហ្នឹងហើយប៉ុន្តែសមត្ថកិច្ចយើងក៏ព្យាយាមជួយអស់ដៃអស់ជើងដែរដោយសារតែលោកជួយកម្ពុជាយើងអស់ដៃអស់ជើងដែរបាទមើលក្រហមដៃគាត់ចា